Some ញ្ញាតក៏ដូចជាជម្រាបសួរទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសាជាថ្មីបាទសម្រាប់ក្នុងថ្ងៃនេះផងដែរគឺយើងបានវិលត្រឡប់មកជួបគ្នាជាមួយនឹងការចែកជូននៅតម្រុយឆ្នោតអវងដែលនឹងធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តនៅតម្រុយក្នុងថ្ងៃទី 5ខែ 5ឆ្នាំ 2021សម្រាប់ឪពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាយកទៅចាក់លេងផ្សងសំណាងជាមួយនឹងតម្រុយឆ្នោតអវងទាំងអស់គ្នា ជាមួយនឹងការចែកជូននៅតម្រុយឆ្នោតអវងនេះផងដែរគឺខាងខ្ញុំបាទក៏មាននឹងការចែកជូននៅតម្រុយលេខឆ្នោតដែលល្អច្បាស់ទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តសម្រាប់យកទៅចាក់លេងផ្សងសំណាងជាបន្តទៀតផងដែរបានចឹងបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តជាមួយនឹងការចែកជូននៅតម្រុយឆ្នោតអវងរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះសូមបងប្អូនប្រិយមិត្តគឺជួយចុចឡែកនៅវីដេអូរបស់ខ្ញុំបាទម្នាក់មួយ Comment link ខាង ក្រោម ផង បាទ ហើយ បន្ត ទៀត នឹង គឺ បង ប្អូន ប្រិយ មិត្ត គឺ សូម ជួយ ចុច Subscribe នៅ Channel របស់ ខ្ញុំ បាទ ម្នាក់ មួយ ឬ ដាក់ សញ្ញា កណ្ដឹង បាទ អញ្ចឹង គឺ មាន តែ ប៉ុណ្្នឹង ទេ ហើយ ជា បន្ត ទៅ ទៀត នឹង គឺ សូម បង ប្អូន ប្រិយ មិត្ត ទៅ មើល ជាមួយ នឹង ការ ចែក ជូន នៅ តម្រុយ ឆ្នោត អវង ទាំង អស់ គ្នា អវង ឆ្នោត ចាញ់ ហើយ ហាន មក បាទ អញ្ចឹង គឺ សម្រាប់ នៅ ក្នុង ខ្ទង់ ទី 1 គឺ អវង របស់ ខ្ញុំ បាទ បាន ចែក ជូន តម្រុយ ទៅដល់ បងប្អូន ប្រិយមិត្ត ទាំង អស់ គ្នា ក្នុង ខ្ទង់ ទី 1 នេះ គឺ ឲ្យ បងប្អូន ប្រិយមិត្ត បាន នៅ លេខ 33 សម្រាប់ យក ទៅ ចាក់ លេង ផ្សង សំណាង ជា បន្ត ក្នុង ថ្ងៃ ទី 5 ជា បន្ត គឺ សូម ពុក ម៉ែ បងប្អូន ប្រិយមិត្ត ទៅ មើល ជាមួយ នឹង ការ ចែក ជូន នៅ តម្រុយ ខ្ទង់ ទី 2 ជា បន្ត ទៀត អវង ឆ្នោត ចាញ់ ហើយ ហៅ ហៅ មក ចំពោះនៅក្នុងខ្ទង់ទី 2 ជាបន្តទៀតនេះគឺអាវងបានធ្វើការចែកជូននៅតម្រុយទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តសម្រាប់យកទៅចាក់លេងផ្សងសំណាងជាបន្តទៀតនេះគឺឲ្យបងប្អូនប្រិយមិត្តគឺបាននៅលេខ 98 អញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់យកទៅលេងផ្សងសំណាងជាមួយនឹងការចែកជូននៅតម្រុយ ខ្ទង់ទី 2 នេះគឺសូមបងប្អូនប្រិយមិត្តអាចយកទៅចាក់លេងផ្សងសំណាងជាបន្តទៀតបាន អវង ឆ្នោត ចាញ់ ហើយ ឆ្នោត ហើយ ចំពោះ នៅ ក្នុង ខ្ទង់ ទី 3 ជា បន្ត ទៀត គឺ អវង បាន ធ្វើ ការ ចែក ជូន តម្រុយ ដល់ បងប្អូន ប្រិយមិត្ត ជា បន្ត គឺ ឲ្យ បងប្អូន ប្រិយមិត្ត គឺ បាន នៅ លេខ 73 ដែល ឲ្យ ពុក ម៉ែ បងប្អូន យក ទៅ ចាក់ លេង ផ្សង សំណាង នៅ ក្នុង ខ្ទង់ ទី 3 ជា បន្ត ទៀត អវង ឆ្នោត ចាញ់ ហើយ ឯង ចាំ ធ្វើ ទៀត ហើយ ចំពោះ នៅ ក្នុង ថ្ងៃ នេះ ផង ដែរ គឺ សម្រាប់ ការ ចែក ជូន នៅ តម្រុយ ឆ្នោត អវង របស់ ខ្ញុំ បាទ នឹង គឺ អវង របស់ ខ្ញុំ បាទ បាន អន នៅ តម្រុយ សម្រាប់ ចែក ជូន ទៅដល់ បងប្អូន ទាំង អស់ គ្នា ជា បន្ត ទៀត ហើយ ហើយ អញ្ចឹង ទេ គឺ សម្រាប់ ការ ចែក ជូន ក៏ បាន ឈាន ចូល ដល់ ទី បញ្ចប់ អញ្ចឹង គឺ ខ្ញុំ សូម គោរព និង ជម្រាប លា ទៅដល់ ពុក ម៉ែ បងប្អូន ប្រិយមិត្ត ត្រឹម តែ ប៉ុណ្្នឹង ផង ដែរ អញ្ចឹង យើង នឹង ចាំ ជួប គ្នា នៅ ថ្ងៃ ស្អែក ជា បន្ត ជាមួយ នឹង ការ ចែក ជូន នៅ តម្រុយ ឆ្នោត អវង នៅ ក្នុង ថ្ងៃ ទី 6 ខែ 5 ឆ្នាំ 2021 ជា បន្ត ទៀត